មិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្ពុជាជប៉ុននឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងឥណទានដែលមានទំហំទឹកប្រាក់ជិត200លានដុល្លារសម្រាប់គម្រោងវិនិយោគចំនួន2ដែលក្នុងនោះគឺមានគម្រោងតភ្ជាប់ផ្លូវថ្នល់និងគម្រោងគុតគង់តឹងនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាពិធីចុះហត្ថលេខារួមគ្នានេះនឹងធ្វើឡើងរវាងអាដាមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងអាដាមអ៊ូអ៊ីណូអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជានៅថ្ងៃទី20ខែមិថុនាឆ្នាំ2023ចំពោះលិខិតបដិសារនិងឯកសារពាក់ព័ន្ធដែលនឹងចុះហត្ថលេខារួមគ្នារួមមានទី1អនុទានសម្បទានប្រាក់យេនដែលមានទឹកប្រាក់ចំនួន 23,692 លានយេនឬប្រមាណ 172.93 លានដុល្លារអាមេរិកសម្រាប់ការអនុវត្តគម្រោងកែលម្អការតភ្ជាប់ផ្លូវជនបទនិងទី2អនុទានសម្បទានប្រាក់យេនដែលមានទំហំទឹកប្រាក់ 2,081 លានយេនឬក៏ប្រមាណទៅនឹង 15.18 លានដុល្លារអាមេរិកសម្រាប់ការអនុវត្តគម្រោងពង្រីកសមត្ថភាពគុតគង់ទឹកស្អាតខេត្តសៀមរាបដំណាក់កាលទី3គូបញ្ជាក់ផងដែរថាសេចក្តីប្រកាសព័ត៌មានដដែលបានឲ្យដឹងថាការផ្គត់ផ្គង់ជំនួយខាងលើបញ្ជាក់ពីការបដិញ្ញាចិត្តឥតងាករេរបស់ជប៉ុនក្នុងការគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងជាបន្តបន្ទាប់របស់ប្រមុខរដ្ឋាភិបាលកម្ពុជាក្នុងការជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចការគ្រប់គ្រងនេះក៏នឹងរួមចំណែកផងដែរដល់ការពង្រឹងទំនាក់ទំនងយូរអង្វែងនិងកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងប្រទេសទាំងពីរនាពេលថ្មីៗនេះបានដំឡើងទំនាក់ទំនងទ្វេភាគីទៅជាកម្រិតភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយខណៈពេលដែលប្រទេសទាំងពីរកំពុងប្រារព្ធខួបអនុស្សាវរីយ៍លើកទី70ឆ្នាំនៃទំនាក់ទំនងការទូត